អឺអូខេសួស្ដីបងប្អូនហ្នឹងហើយឥឡូវបន្ទាប់ពីយើងទទួលបាន item មួយចំនួនហើយនឹង goal មានចំនួនក៏ប៉ុណ្្នេះហើយយើងធ្វើការញាត់ stone ចូលទៅក្នុង item ប៉ុន្តែខ្ញុំចង់បញ្ជាក់តិចណាអឺចំពោះអ្នកទាំងអស់គ្នាបើអ្វីនេះពីឲ្យតែខ្ញុំគិតទេអ្នកទាំងអស់គ្នាអាចធ្វើការតែងនៅ item តែងនៅបាគូគេគឺវាចំណាញ់ជាងយើងធ្វើខ្លួនឯងណាស្អាយើធ្វើខ្លួនឯងច្បាស់ៗ ហើយជាភាសាគឺមកគូ isat និយាយទៅគឺ stone ប្រភេទនេះគឺញាត់ចូលថ្លៃមែនតេតអឺបើតាមយើងបូកនឹងគុណគូមើលទៅគាត់ stone kanago let's ទៅញាត់ចូលទៅក្នុងដាក់ stone ណាយើងប្រើណា we are ខ្ទង់ដូចជា5000កូជាងគាត់ញាត់ stone ចូលតែញាត់ស៊ី ዛ មែនតេតមកស៊ីមើលតើតាឡ াও ក៏មកខាត់ពេលយើងចូលមើលបងប្អូនអគ្នាណាតើការញាត់ stone វាស៊ីអីបបណា ហើយខ្ញុំចង់បញ្ជាក់តិចណាហើយយើងខ្ញុំស្តូដាក់ឲ្យវាត្រូវតាមរៀបរៀងនេះនេះគឺជាប្រភេទរបស់កូអល់អញ្ចឹងខ្ញុំសុំយកអាយធីមចេញមកនេះសិននេះអូខេចឹងនេះក្បាលណារៀបមកនេះរៀបឲះមកអូខេចឹងនេះអាវក្បាលអីយ៉ាច្រឡំផែន យើងរៀបវាអស់មកចាំយើងដាក់វាចូលវាស្រួលជាងជាជាងយើងអត់តឹងរៀបវាអូខេហើយបបនឹងមកហើយជាបាគូសម្រាប់ធ្វើការអេតវាទៅលើអាចជីមឯងចឹងយើងនឹងធ្វើការដាក់ stone ហើយយើងនឹងចាំមើលទាំងអស់គ្នាតើវាអស់ឬអ្វីនេះខ្ញុំនិយាយអត់ណាអូខេឥឡូវយើងคลิกលើវាមួយមកវាចេញបែបនេះហើយនេះ stone ក្បាលចឹងអានេះក្បាលចឹង stone ក្បាលតែបិសិនតែកាលណាយើងចង់បកកាត់វាចូលជីបាគូឆែនចឹងយើងធ្វើការដាក់ វាគឺ stone គូគូហើយដល់ចាស់អញ្ចឹងនេះ stone គូគឺជាប្រភេទ stone ពណ៌ប្លូពខៀវណាហ្នឹងហើយអញ្ចឹងដាក់វាចូលមកនេះគូណាហើយ800 goal អ្នកនអាចមើលនៅ system បាន800 goal ញាត់ចូលណាអាច1000 goal អញ្ចឹង stone នេះគឺប្រភេទ stone គូដូចគ្នាអញ្ចឹង stone លើទី2ក៏យើងដាក់ stone គូដែរអញ្ចឹងបើ stone នេះវាអស់តិចទេ Okay stone ទី3នេះក៏ stone គូដូចគ្នា500 goal អញ្ចឹងអានេះវាស៊ីខ្ញុំអម1300អឺ1300 1308 goal okay ឯងឲ្យ goal ហ្នឹងហ៎ស៊ីយើងទៅថឹង okay បន្តមកទៀតគឺ stone aw stone aw យើងធ្វើខាដាក់ aw មកណាហើយនេះគឺ stone ដែលយើងត្រូវដាក់អញ្ចឹង aw យើងដាក់គូ size គូអញ្ចឹងដាក់បែបនេះណាហ្នឹងហ៎អញ្ចឹងញាត់វាចូលមក800 goal ទៀត okay ចឹងវាស៊ីកោសាមែនតេស៊ី زاويه មែនតេនេះស៊ីតិចដែរពីកោលនេះ stone 5រង5%ហ្នឹងហើយស៊ីតិចទេ stone នេះថ្លៃថ្លៃបើ slip វាថ្លៃដែរ800ដូចនេះឃើញហិចឹងតែយើងមកតើហឹងហ្មងអឺបើតាម stone ប្រភេទ stone all បើយើងស៊ីខ្ទង់ដូចជា500កោលហីទេអ្នកទាំងអស់តែនេះវា ແລະយើងមកឆ្ងាញ់ដៃតែម្ដងណាហើយព្រោះ stone claw នេះគឺយើងប្រើ even គឺយើងប្រើគូហើយនឹងសេះๆអញ្ចឹងនេះអាគូដាក់លើគេហើយមកដាក់ stone គូចូលទៅមុនគេណាហ្នឹងហើយ activate វាត្រូវការ activate សុំបន្តមកទៀតយើងត្រូវការប្រើ stone សេះ600កូលទៀតវាវាស៊ីដូចខ្ញុំនិយាយអញ្ចឹងស៊ីមកតាហឹងដូចចាស់អូខេនេះក៏វាស៊ីតិចដែរស៊ី50កូលទេ โอเคប៉ុណ្្នឹងហើយយើងនឹងនេះទៀតបន្តទៀតគឺខ្ញុំត្រូវការបិអាយធីមកាត់ល្បាលបន្តិចអូខេកាត់4 level ហើយនៅតែមិនក្រាន់ទេចាំឲ្យត្រូវការកាត់ពីមួយទៀតអូខេនេះកាត់6ល្បាលចឹងអាយធីមអាចដាក់បានហើយណាអីយ៉ាស់ច្រឡំអញ្ចឹងអឺអាវុធ យ <Trib> ouais, <tinh thần> okay. ើងត្រូវការប ্লা ស្ទ័ររបស់គេគឺគូដំបងឡាយគឺគូណា600គោលទៀតញ័រតាគោលញ័រតាហ្នឹងចង់ក្រមើលនេះតើអូខេហើយនេះអា stone វាគឺ stone សេះហ្នឹងឯងដោយសារអាប៉ុណ្្នេះវារៀងស្ទើអញ្ចឹងអាភិក្ខានយើងប្រើ stone number 3 number 4នេះទេអានេះលំដាប់5អញ្ចឹងយើងដាក់វាមកក៏វាធន់ធ្លាក់មិនបានដែរនេះនេះឯង we អាចបាន377 56ហ្នឹងហើយ667 6អូខេអញ្ចឹងយើងអាចបាន all 45បបហ៎6ទៀតអញ្ចឹងអូខេនេះជា item ដែលយើងទទួលបានពីអឺអ្វីដែលយើងដាក់អញ្ចឹងយើងប្រើកុលអស់ខ្ទង់5000កុលជា ដល់ហើយដើម្បីធ្វើការញាត់ទៅលើ item ប្រភេទនេះហើយដូចខ្ញុំបាយដូចអ្វីដែលខ្ញុំតែប្រាប់អ្នកទាំងគ្នាចឹងគឺ item ប្រភេទនេះគឺវាមានតម្លៃញាត់យ៉ាងថ្លៃតែបើយើងទិញមកគូគេយកមកប្រាតែម្ដងគឺវាមានតម្លៃទាំងទូថ្លៃចឹងនេះណាអញ្ចឹងអឺបើសិនជាអាចគូតែទិញមកគូគេច្នេះជាងហ្នឹងហ៎ប្រហែលយើងធ្វើខ្លួនឲ្យថ្លៃហើយយ ក៏បាក់គູ້ខ្ញុំអត់តន់មានរ៉ាត់អាយរ៉ុនហើយនឹងនេះមូត লাই স্ট্রাক ហើយខ្ញុំក៏បញ្ជាក់ទៅអ្នកទាំងអស់គ្នាផងដែរចំពោះ item នេះគឺយើងអាចមើលបានគឺល្បាយ6ទាំងអស់គឺវាអស់កពួរបំផាត់ត្រម all 45ទេអញ្ចឹងបើសិនករណីយើងចង់បាន50នៅតា stone យើង item យើងគឺប្រភេទល្បាយ7ទាំងអស់អញ្ចឹងទៅវាទទួលបាន all 50ណា hay បើសិនជាលាប់3លាប់4ទេអានឹងកាន់តែទៀតតាមនឹងហើយណាហើយក្នុងការធ្វើជុងការវេរ៉ង់ដមធ្វើម្ដងអាចនឹងទទួលបានអอล45ជុងការធ្វើពីរបីដងទៅវាទទួលបានអอล45ហើយយើងក៏មានប្រកាសថាមេកម្ដងនឹងទទួលបានជោគជ័យដែរនេះវាស៊ីសងទៅលើតិចនិចទេចាយ៉ាងខ្លះមានតិចនិចប៉ុន្តែ system វាអត់ឯងដល់ឲ្យក៏វាពិបាកក្នុងការធ្វើដែរណាហើយអឺ អានេ film, ះខ the ្ញុំអត់ទាន់ដាក់វាទៅឲ្យវាទៅជាលេខ9ទេលេខ7 7 7ចឹងអានេះរបស់មួយអアイテムនេះលេខ77វាគួរសមនឹងលេខនេះតែវាយើងចង់អាប់វាគឺយើងអាចអាប់វាទៅលេខ9បានដែរប៉ុន្តែគាត់ថាពេលបច្ចុប្បន្ននេះខ្ញុំអត់ទាន់អាប់វាទេខ្ញុំទុកវាសិនហើយប្រហොងវាស្ទើរជាផោញជាផោញមានប៉ុណ្្នឹងខ្ញុំទុកចាក់ title សិនខ្ញុំអត់ទាន់នេះហេ โอเคហើយញាត់ stone អញ្ចឹងដូចខ្ញុំរីកមន្តចាំងញាត់ stone ឲ្យជាមួយនឹងទិញមកគូគេបាទយកល្អទិញមកគូគេទៅលេងល្អជាងយើងមិនចាំបាច់ញាត់ stone ហើយណាមួយក៏វាចំណេញមួយទៀតគឺវាចំណេញទៅលើការបុក item នេះ Snap ឃើញ item ញោមគាត់បុក7ទេអញ្ចឹងវាប្របាអញ្ចឹងណាโอเคអញ្ចឹងវីដេអូនេះមានប៉ុណ្្នឹងណាអញ្ចឹងមានចម្ងល់អីអ្នកទាំងអស់គ្នាអាចធ្វើការរីកមន្តសួរខ្ញុំក្នុងក្រោមវីដេអូនេះបានណាโอเคអរគុណបាយបាយ Jungle.